喚醒我，方知這樣寒冷。何謂愛？無非凄風苦雨間，流着血，紅着眼，就算多轉幾個彎，明日縱酒醒宿醉未散。尋常一對到頭來毫無樂趣，然而呼喊痛哭拉扯可是對，為何燒到猛火裏我都不介意伴隨，話我知這生醒了又再醉，問蒼天有幾多快活兒女。ផឹកតែសិនទៅអ្នកណាទៅផឹកចូលនាងសាក់បែរមកមើលវានឹងបានផឹកចូលហើយគ្រាន់តែទឹកតែបានប្រាក់មកពីណាថ្លៃកណាត់បាក់របស់ខ្ញុំមែនទេខ្ញុំឆ្លងស្ពានជើងទៅទឹកហើយនេះទឹកលាងជើងនាងត្រូវភ្លក់មើលញញឹមហើយអរគុណណាស់សេលិនជី10ដំឡឹងមិនគ្រប់ទេយើងធ្វើ2 3ដងនាងប៉ាកណាត់ថែមខ្ញុំយកទៅលក់ស្អែកខ្ញុំយកប្រាក់ទៅឲ្យអ្នកស្រុកជាមួយនាងកុំអារម្មណ៍អីឲ្យទៅរកពេទ្យបានជំងឺរបស់យាយនាងប្រកាសជាឆាប់ជាពេលនេះយាយខ្ញុំនៅជិនណានកងមិនឲ្យខ្ញុំចេញពីវាំងមិនឲ្យបារម្ភយ៉ាងម៉េចបានថ្ងៃនេះនាងទៅសុំកងអញ្ចឹងតើបានជានាងមួម៉ៅដាក់ពួកទិញឡានខ្ញុំមិនបានមួម៉ៅដាក់ពួកនាងទេណាជាបាវព្រាវក្នុងវាំងត្រូវចេះស្គាល់ម្យ៉ាងដែលពាក្យថាខុសមនុស្សដូចយើងកំដៅផ្លូវខុសធ្វើការកុំឲ្យថ្លោះធ្លុយមានច្រើនយ៉ាងថ្លោះធ្លុយហើយក៏កែកុនមិនបានយើងរៀងខ្លួនបំរើចាវាយធ្វើបានល្អរៀបរយល្អឬធ្វើដើម្បីពួកគេនិយាយទៅយើងធ្វើដើម្បីខ្លួនឯងព្រោះបើយើងធ្វើអ្វីខុសត្រូវទទួលទោសមិនមែនប្រាតែមាត់ឬក្បាលជង្គង់តែត្រូវអស់ជីវិតពួកនាងនៅក្មេងបងរៀនសន្សំទៅខ្ញុំក៏ចង់បងរៀនពួកនាងឲ្យធ្វើការបានម៉ត់ចត់ព្រោះពេលខ្ញុំទៅហើយទើបអស់បារម្ភពិតមែននាងចេញពីវាំងមិនបានតែយាយនាងចូលវាំងបានចាំគាត់ជាស្រួលបួលហើយចាំរករទេះសេងនាំគាត់មករាជធានីនាងនឹងបានជួបគាត់និយាយទៅវាស្ថិតលើប្រាក់តែប៉ុណ្្នឹងឯងត្រូវតែមានច្រកចេញថាហុំជឿជីរយៈមុនព្រះស្នំឲ្យត្រៀមទុកដើម្បីកក់ខែព្រះធីតាតតមើលសិនទៅថ្វីដៃដេប៉ាក់របស់អាន់ឈៀនលំអិតប្រណិតណាត្រង់សរសើរពេកហើយពួកបងប្អូននៅដំណាក់ចុងឈុយរួមកម្លាំងគ្នាដេប៉ាក់វាមិនមែនគុណសម្បត្តិរបស់ខ្ញុំតែម្នាក់ឯងនោះទេដំណាក់ចុងឈុយគ្រប់គ្នាសុខសប្បាយទេពេលនេះដំណាក់ចុងឈុយស្ងប់សុខល្អណាស់ព្រះស្នំកុំកង្វល់អីមិនកង្វល់យ៉ាងម៉េចទៅមួយរយៈមុនមានរឿងស៊ឺលីងនិងយានឈីជាប់គ្នាប៉ុន្មានពេលនេះគ្រប់យ៉ាងស្ងប់តែខ្លាចតែមានរលកក្រោមតឹងអាន់ឈៀនខ្ញុំដឹងថានាងគិតម៉ត់ចត់ក្នុងបណ្ដាអ្នកនាងក្នុងដំណាក់ចុងឈុយពួកគេធ្វើអីគិតអីនាងគួរតែចាប់ភ្លឹកដឹងខ្លះទូលព្រះស្នំអ្នកនាងយានឈីអត់ឆ្លាតសោះដែលពេលនឹងធ្វើរឿងបថុយម្លឹងចំពោះអ្នកនាងស៊ឺលីងត្រូវឡាប់សតិព្រោះព្រំលិខិតចំពោះអ្នកនាងផ្សេងគ្រប់គ្នាប្រណិប័តខ្លួនក្នុងព្រំដែនតាំងចិត្តបម្រើព្រះអង្គនិងព្រះស្នំខ្ញុំម្ចាស់មើលមិនដឹងថាពួកនាងគិតឬក៏ធ្វើអ្វីដែលកងនិយាយពីនាងមិនខុសអីបន្តិចលលីធ្លាប់ប្រាប់យើងថាអាន់ឈៀនជាមនុស្សមានទឹកចិត្តល្អដើម្បីមើលថែយាយដែលឈឺសុំចេញពីវាំងមុនកំណត់មែនទេស្មានមកដល់ថាអាន់ឈៀនមិនត្រឹមតែបារម្ភពីយាយនៅសាយភាយដល់បណ្ដាអ្នកនាងទៀតផង
ខ្ញុំម្ចាស់ធ្វើដោយចិត្តបរិសុទ្ធគ្មានកំណត់លាក់បាំងព្រះស្នំត្រង់ពិចារណាផង ខ្ញុំជាបឋមជនធម្មតាមានតែដៃពីរភ្នែកពីរមួយថ្ងៃមានរឿងរាប់រយរាប់ពាន់ត្រូវឲ្យយើងពិចារណាថាអ្នកណាខុសអ្នកណាត្រូវខ្ញុំធ្វើបានប្រមាណទៅបើការពាររឿងអាចជ្រូករាកអាចសេះក្រៀមបាននោះខ្ញុំធូរកម្លាំងបានច្រើនរឿងរបស់ស៊ឺលីងមិនមែនជាព្រំលិខិតគិតថាប្រហែលជាថ្មីដៃរបស់អ្នកណាសាងភាពជ្រួលច្បល់ក្នុងវាំងម្នាក់នេះខ្ញុំទុកមិនបានទេគ្រាន់តែនាងស៊ើបដឹងថាជាអ្នកណាខ្ញុំឲ្យនាងទៅស្រុកវិញនិយាយចូលហើយមិនព្រមនិយាយយល់សម្ដីខ្ញុំដែរទេខ្ញុំនិយាយម្ដងទៀតបើម្ចាស់របស់នឹងជាមនុស្សតែមួយហើយនៅក្នុងរាជវាំងយើងគួរតែអរគុណអ្នកមានគុណនឹងទៅបើម្នាក់នឹងជាទាស័យចាស់ជរាបងនឹងបានស្លាប់ចិត្តបងមិនចាំបាច់បារម្ភតទៅទៀតណែនិយាយលេងទេប៉ុណ្ណឹងក៏ឆេវឆាវដែរមានការអីមករកអ្នកណាសុំទោសតើអ្នកណាឈ្មោះបងធំហ្វុងអ៊ូ សួស្ដីកុងខ្ញុំឈ្មោះហ្វុងអ៊ូ ជួបពួកលោកល្អហើយខ្ញុំឆាងយ៉ងលុជាកងដំណាក់យាយី តើមានការអីទៅ ឬកងប្រាប់ថាមានអាយាម2នាក់ដែលនៅដំណាក់សូមានច្រកនាំរបស់យកទៅលក់បានដូច្នេះទើបខ្ញុំសង្ឃឹមថាអាចជួយខ្ញុំបាន យករបស់ទៅលក់ខ្ញុំមិនយល់ពីសម្ដីកងទេ បងហ្វុងអ៊ូកុំយល់ច្រឡំខ្ញុំមិនមែនមកពីផ្នែកសាលាក្តីផ្ទៃក្នុងហើយមកស៊ើបអង្កេតទេតែឮកងកាប់ខ្លាំងហួសហេតុពេកចំណែកខ្ញុំកំពុងត្រូវការប្រាក់ទើបមករកពួកលោកដែលផ្ទាល់សង្ឃឹមថានឹងបានជួយខ្ញុំនេះជាសភៅឈិនលីងសាំងជាទ្រព្យសម្បត្តិរបស់ព្រះអង្គឈិនឡុងខ្ញុំដឹងថាយកទៅលក់នៅហាងអ៊ូយៀងពិតជាបានតម្លៃខ្ពស់ខ្លាំងណាស់ខ្ញុំថែមថ្លៃហត់នឿយឲ្យពួកលោកល្អទៀត ឆាងយ៉ាងលោកបងដឹងទេថាបងកំពុងតែធ្វើអី នាងលក់កណាត់ប៉ាក់មួយបាន10តម្លឹងពេលណាបានគ្រប់ទៅ បងមកតាមខ្ញុំមក កណាត់ប៉ះ ណែ នាងនាំខ្ញុំទៅណា តែដំណាក់យូអ៊ី ទៅធ្វើអី យកទៅដាក់នៅកន្លែងដដែលវិញមុននឹងគេដឹង នៅដំណាក់យូអ៊ីមានសភៅសន្ធឹកសន្ធាប់បាត់មកក្បាលពីក្បាលគ្មាននរណាដឹងទេ មេឃដៃដឹងខ្ញុំដឹងបងដឹងវាបានហើយ យកទៅទុកវិញក៏ខុសយកទៅវិញក៏ខុសដែរយ៉ាងម៉េចក៏ខុសដែរមិនចាំបាច់ខ្វល់ធ្វើអីទៅបត់ល្មើសពីនេះខុសគ្នាយ៉ាងម៉េចទៅ ខុសគ្នាខ្ញុំលក់កណាត់បាក់ជាកំហុសតែយ៉ាងហោចណាស់ក៏មិនធ្វើឲ្យអ្នកណាលំបាកតែបងលួចវាមិនត្រឹមត្រូវនោះទេបងធ្លាប់រៀនសូត្របងគួរតែដឹងច្បាស់ជាងខ្ញុំទៅទៀត ខ្ញុំដឹងតែរកប្រាក់25តម្លឹងហើយរកប្រាក់ទទួលយាយនាងចូលក្នុងរាជវាំងទៀតឯណាត្រូវឲ្យរង្វាន់ពួកមន្ត្រីគ្រប់យ៉ាងត្រូវចំណាយប្រាក់យើងត្រូវរកវិធីរកប្រាក់ខ្ញុំគិតថានាងធ្វើជាមិនដឹងមិនលឺហើយមិនឃើញទៅតើបានដែរទេ ខ្ញុំមិនធ្វើខុសទៀតភ្ញាក់រលឹកហើយខ្ញុំបានទូលព្រះស្នំយូរហើយថាខ្ញុំខានបានជប់លោកយាយជាយូរយាយហើយ គេឲ្យនាងធ្វើអី ព្រះស្នំសង្ស័យអ្នកនាងនៅដំណាក់ចុងឈុយមានកំណត់មិនត្រង់ហើយខ្ញុំក៏ដឹងថាម្នាក់នឹងជាអ្នកណាតែខ្ញុំមិននិយាយសូម្បីតែមួយម៉ាត់ ពួកចវាយប្រជែងដណ្ដើមគ្នាយើងត្រូវពិបាកចិត្តអានឈៀនជួបលោកយាយសំខាន់ជាងស្នំយូឲ្យនាងធ្វើអីនាងធ្វើទៅ ព្រោះរឿងផ្ទាល់ខ្លួនត្រូវក្បត់អ្នកដតីនៅមានមនសិការដែរទេស្លាប់ដែលមានកិត្តិយសកុំបាត់បង់មនសិការព្រោះប្រាក់បងជាអ្នកបដៅខ្ញុំបើឲ្យខ្ញុំត្រូវក្បត់អ្នកដតីរួមដៃជាមួយបងលួយរបស់ក្នុងរាជវាំងក៏ខុសនឹងមនសិការមនុស្សយើងត្រូវមានកតញ្ញូតែបើមនុស្សយើងគ្មានមនសិការមានកតញ្ញូធ្វើអីទៅតែតាមពិតពួកលោកដឹងរឿងរបស់អានឈៀនហើយអរគុណដែលបានជួយខ្ញុំគ្មានអីសងគុណពួកលោកនោះទេ កងគូសំអី កងមិនចាំបាច់និយាយពីការសងគុណទេតាមពិតយើងមានរឿងចង់ឲ្យកងជួយដែរនឹងជួយហ៎ គឺចិត្តទេកង
ខ្ញុំចង់សួរថាកណាត់ប៉ាក់នេះជារបស់អ្នកនាងអានឈៀនមែនទេ កសែងមួយនេះថ្ងៃមុនអានឈៀនឲ្យខ្ញុំយកមកលុះ អូហើយចុះមួយនេះ មួយនេះខ្ញុំមិនដែលឃើញសោះតែស្គាល់ថាធ្វើដៃនឹងគំនូដូចជារបស់អានឈៀនវាចាស់ណាស់ហើយនាងប្រហែលជាយកទៅលក់នៅឆ្នាំមុនក៏ថាបានដែរ រំខានហើយ បើពួកលោកមានម៉ួយចង់ទិញកណាត់ប៉ាំងខ្ញុំជួយរកច្រកឲ្យតែគ្រាន់ថាពេលជួបនៅនាងអានឈៀនកុំនិយាយអ្វីអសោះព្រោះនៅក្នុងវាំងយករបស់ទៅលក់វាខុសនឹងវិន័យវាំងហើយមិនមែនជារឿងដែលខ្ញុំត្រូវរំភើបចិត្តទេខ្ញុំគិតថាពួកលោកច្បាស់ យល់ហើយ ខ្ញុំយល់ហើយហើយចុះកងមិនជឿពួកយើងពីរនាក់ទេវាមិនមែនអញ្ចឹងទេតែគ្មានដំណឹងពីលោកយេស៊ូហើយក្រៅពីអានឈៀននោះយេស៊ូគ្មានសាច់ញាតិនោះទេខ្ញុំគិតថាមិនដឹងធ្វើយ៉ាងម៉េចបានឲ្យអានឈៀនបានជួបគាត់ បើអ្នកនាងអានឈៀនមិនស្អប់ខ្ពើមទេនោះខ្ញុំអាចមានច្រក អានឈៀន សេលិនជឺ អ្នកនាងអានឈៀន មិនក៏ទៅមកវិញរឿងយ៉ាងម៉េចដែរ កុំអារម្មណ៍លើកនេះយើងបានតែជួយហើយ លោកពិតជាមានច្រករយាយខ្ញុំឃើញពិតមែនណា អ្នកនាងអានឈៀនទុកចិត្តចុះត្បិតតែខ្ញុំនៅរាជធានីមិនយូរប៉ុន្មានតែអាចមានមិត្តភ័ក្តិមកពីស្រុកក្រៅខ្លះគេអាចនឹងជួយរកដំណឹងពីយាយនាងបាន អញ្ចឹងពិសេសហើយប៉ុន្តែចំពោះការតបស្នង មិញខ្ញុំបានសួរពីការតបស្នងហើយលោកជាមនុស្សចូលចិត្តជួយគេមិនគិតពីរង្វាន់ ជារឿងតូចតាចទេតែពួកយើងបានជួបគ្នាខ្ញុំគិតថាព្រោះតែនិស័យអ្នកនាងអានឈៀនកុំក្រែងចិត្តអីគ្រាន់តែប្រាប់មកលោកយាយឈ្មោះអីហើយមុខមាត់យ៉ាងម៉េចអាយុប្រមាណខ្ញុំនឹងជួយតាមរកឲ្យ ពួកនាងនិយាយគ្នាសិនទៅកុំអារម្មណ៍ថ្ងៃនេះលោកគ្រូជូហ្វូជីទៅធ្វើវាំងននឲ្យព្រះមហេសីមិនទាន់មកវិញទេខ្ញុំសុំទៅធ្វើការសិនអញ្ជើញតាមសម្រួល រំខានហើយ អរគុណណាស់ រឿងមិនទាន់សម្រេចទេកុំប្រញាប់អរគុណអី ទោះជាមិនអរគុណក៏គួរតែសុំទោសមួយម៉ាត់ថ្ងៃនេះនៅតង់ថងជឺមានមនុស្សច្រើនយើងជាទាស័យមិនស្រួលក្នុងការរាក់ទាក់ជាមួយមនុស្សប្រុសតែបានជាបញ្ញាបញ្ញាទៅដែលគ្មានសុជីវធម៌សង្ឃឹមថាលោកមិនប្រកាន់ អត់ ទេ ទេក្នុងវាំងមានវិន័យខ្ញុំទើបនឹងមកដល់សង្ឃឹមថាអ្នកនាងឈៀនជួយណែនាំផង អើមែនហើយថ្ងៃនេះរន្ទះបាញ់ដំណាក់ហ្វុងស៊ីនលោកបានរក្សាផ្លាក់ព្រលឹងបុព្វបុរសត្រូវភ្លឹងឆេះមានរបួសពេលនេះយ៉ាងម៉េចហើយ មនុស្សតូចទាបដូចយើងមានរលាត់របួសបន្តិចតួចវាមិនអីទេព្រោះបុព្វបុរសការពារបានយើងមានឱកាសធ្វើការនៅក្នុងវាំងអាចនិយាយបានថាយើងទាំងពីរនាក់ពីបងប្អូនអាក្រក់ខ្លាចជាល្អ នៅក្នុងវាំងល្អឬអាក្រក់ស្ថិតនៅលើខ្លួនយើងតែបងហ្វុងមានបុណ្យវាសនាតើទៅពិតជាបានឡើងធំជាមិនខានទេ អ្នកនាងអានឈៀនច្បាស់ជាបារម្ភពីលោកយាយហើយ ប្រត់ប្រាស់គ្នាអ្វីបើគ្មានរឿងអីការព្រួយបារម្ភដែលមានក៏សែនទីរុនត្រូវបន្តវាសនាមនុស្សជាច្រើនដែលនៅខាងក្រៅឃើញរាជវាំងធំធេងមហាអស្ចារ្យមកជាគិតថាអ្នកខាងក្នុងរស់សុខសប្បាយតែពួកគេមកជាមិនដឹងថាអ្នកដែលចង់ចេញពីវាំងមានរាប់មិនអស់ អ្នកនាងអានឈៀនសូមអភ័យទោសខ្ញុំចង់សួរថា អ្នកមីង ចាំមកទិញឡាន អ្នកមីងលោកកង លោកបងហ្វុងខ្ញុំមានការសំខាន់ចំពោះឈ្មោះនិងមុខមាត់របស់យាយចាំឲ្យសៀវលិនជឿប្រាប់តាមក្រោយខ្ញុំទៅហើយ អញ្ជើញ លោកម្ចាស់សុនរបស់នេះជារបស់សៀវឈួយយូណានមែនដែរទេរីកចម្រើនណាស់គ្មានទេលោកម្ចាស់មិនខ្ញុំឮសៀវលៀនជឺនៃជាអំពីឈីកងថាពួកនេះគឺជារបស់ហាងប៉ាយឆៅថាំងរបស់នេះទៅនោះគឺមានតម្លៃថ្លៃពិតជាល្អហើយតែចម្លែកណាស់បញ្ជីទិញថ្នាំតាមបញ្ជីចំណាយក៏បានតើមិនក៏ឈីកងចាញ់ប្រាក់ខ្លួនឯងអញ្ចឹងឈីកងដូចជាបរមអ្នកម្នាក់នៅដំណាក់ចង់ឈុយណាស់មិនបានផងបច្ចុប្បន្នអ្នកណាចុះហ៊ុនឡើយមកជួយខ្ញុំបាញ់តែងមក
បាត់ពីថ្ងៃមុនខ្ញុំឲ្យឯងជុកឆ្នាំពើទៅឲ្យស្នំហ្វុយកទៅនៅខ្ញុំយកទៅឲ្យអ្នកនៅដំណាក់នឹងហើយអស់លោកម្ចាស់យកទៅទុកនៅឃ្លាំងថ្នាំដែរអត់កាន់កញ្ចប់នេះមកតាមខ្ញុំមកបាត់ឈីកងឲ្យខ្ញុំជើងមកឲ្យនាងពៅសុខភាពពុកធွာមានទឹកចិត្តណាស់មែនហើយមួយរយៈនេះសុខភាពពុកធွာយ៉ាងម៉េចដែរអូគាត់មកមុនល្អណាស់មួយរយៈមុនលឺអ្នកក្នុងវាំងនិយាយថាពុកធွာត្រូវពួកសាលាក្តីក៏ហៅទៅសាកសួរតើមានរឿងអីឮថារឿងនឹងគឺជារឿងចូលច្រឡំហើយវាក៏កន្លងហួសហើយដែរស្នំកងកង្វល់អីការពិតឈីកងនៅដំណាក់ការងាររុំកោះគាត់គ្មានពេលមកវាំងក្រោយដូច្នេះគ្មានពេលមកមើលស្នំរឿងនេះខ្ញុំយល់យ៉ាងម៉េចនឹងទឹកតែនេះមិនដឹងហេតុអីទេមួយរយៈនេះខ្ញុំចូលចិត្តតែស្ដាងឬលោកមិនចូលចិត្តមួយរយៈនេះទូបង្គំឲ្យគេជោគតែជុំមកថ្វាយពួកអ្នកបំរើមុខជាលួចជុំមកខ្លះហើយការពិតទៅស្នំមិនចាំបាច់ដោះសារពួកគេទេកុំខ្វល់អីព្រោះអីមិញលោកទៅតែនិយាយពួកគេប្រហែលជារវល់មិនបានដូរឲ្យលោកម្ចាស់កុំមួម៉ៅព្រោះរឿងតូចតាចអីខ្ញុំវាភ្លេចទៅលោកម្ចាស់ខ្ញុំផ្ញើស្រោមជើងឲ្យពុកធွာផងណាការពិតស្នំខ្ញុំដឹងថាដំណើររបស់ស្នំទទួលបានកំណត់មិនច្រើនទេហេតុអីរាល់លើកត្រូវតាមពិតខ្ញុំមិនបានទៅណាទេមិនបានជួបអ្នកណាផ្ទុយទៅវិញពុកធွာការងារច្រើនត្រូវធ្វើដំណើរញឹកញាប់មានស្រោមជើងទុកដោគ្រាន់ជាងទុកចោលទោះយ៉ាងណារំខានលោកម្ចាស់ផងថ្វីដៃកាត់ដេររបស់ស្នំហ្វុកលំអិតមែនតែនតែច្រើនឆ្នាំមុននេះបានទៅទុកវាអត់បានប្រើខាត់ពេលការតាំងចិត្តអស់គួរអាណិតនាងណាមកដល់ពេលនេះហើយគួរតែប្រាប់នាងតាមត្រង់ឲ្យនាងដឹងថានាងត្រូវគេបំភ្លេចហើយបោះបង់ចោលគួរតែទុកក្តីសម័យឲ្យនាងវិញល្អជាងក្តីសម័យមនុស្សជាមានសាច់ឈាមក្តីសម័យជាក្តីស្រឡាញ់ដ៏កក់ក្ដៅចំពោះអ្នកក្រៅពីឈរមើលតែធ្វើអ្វីបានទៀតខ្លាចតែអ្នកក្រៅឈរមើលមិនបាននោះទេការពិតនឹងចង់និយាយអ្វីមិនដឹងហេតុអីខ្ញុំមានអារម្មណ៍ថាខោអាវនឹងស្រោមជើងដែលស្នំហ្វុកកាត់ដេរមើលទៅមិនដូចរបស់មនុស្សចាស់ដែលពាក់សធ្វើជាជល់ដឹងណាស់ទុកឲ្យស្រួលបួលចាទីបំផុតកងមកហើយសូមថ្វាយព្រះពរឈីកងក្រោកឡើងព្រះគុណអង្គុយទៅទូបង្គំមិនហ៊ានទេទូបង្គំឈរបានហើយតាមចិនថ្ងៃនេះព្រះស្នំឲ្យទូបង្គំចូលគាល់ឲ្យទូបង្គំបំរើអីទៅបើជារឿងការរៀបចំទិញថ្នាំឲ្យដំណាក់ពេទ្យគ្មានទួនាទីពាក់ព័ន្ធដំណាក់ក្នុងហើយមិនមករកអីនៅដំណាក់យើងទេប្រកាសជាចម្លែកហើយដែលសុកយើងហៅលោកមកទូបង្គំមិនហ៊ានទេស្នំទ្រង់មានមេត្តាជាម្ចាស់របស់ទូបង្គំម្ចាស់មានបញ្ជាបើព្រាវត្រូវតែធ្វើបំរើអីទៅគឺអញ្ចេះណាយើងមានញាតិម្នាក់លក់យិនសិននៅហ្វុងធានមិនដឹងថាគុណភាពយិនសិនគេសមនឹងដំណាក់ពេទ្យឬអត់ទូបង្គំយល់ទូបង្គំនឹងបញ្ញាប់ទៅចាត់ការមិនបាច់បញ្ញាប់ពេកទេម្យ៉ាងទៀតយើងមានអីចង់សួរបន្តិចបើទូបង្គំដឹងនឹងទូលនៅថ្ងៃតាំងតាំងស្នំនៅដំណាក់ចុងឈុយសុកស្រីស្អាតស៊ឺលីងក៏ច្រឡោតតតងលោកគិតថាម៉េចទូលព្រះស្នំនៅនាងស៊ឺលីងមានអាការៈច្រឡោតតតងក្នុងរយៈពេលមួយយប់ដល់មានការពិចារណាក្រោយមកទូបង្គំបានឮខ្លះក្រោយពីនឹងកងបានឮអីទៅទូលព្រះស្នំ
ទូលបង្គំបានឮថាដល់អ្នកនាងស៊ឺលីងច្រឡោតតោតទងគឺត្រូវវិញ្ញាណតាមធ្វើបាប ហើយកងជឿទេ ទូលបង្គំល្ងងខ្លៅមិនហ៊ានសន្និដ្ឋានទេ រឿងដែលស៊ឺលីងឡប់សតិជាថ្វីដៃរបស់ខ្មោចអ្នកតាឬមនុស្សពេលនេះនៅតែសរុបមិនបានសោះតើកងគិតថាម៉េចដែរ ស៊ឺលីង លោកស្រីនេះជាតម្រូវការរបស់ឈីកុងកុងកុំខ្លាចឲ្យសោះណា ហេតុអីចាំធ្វើអញ្ចឹងស៊ឺលីងនៅជាមួយយើងតាំងពី8ឆ្នាំ10ឆ្នាំហើយទោះនាងខុសយ៉ាងម៉េចក៏ដោយពេលនេះនាងឡាប់សតិហើយទទួលបានទោសហើយដែរសូម្បីតែអើយឈុនក៏អ្នកធ្វើក៏ពេលនេះគេដឹងខ្លួនខុសមិនចាំធ្វើបែបនេះនោះស៊ឺលីងគ្មានដឹងអីសោះកោតតែសម្លាប់គេទៅកើតដែរមែននាងអស់តម្លៃនាងឈួតហើយចាំបាច់ប្រកួតប្រជែងជាមួយអ្នកណាទៀតជារឿងល្អសម្រាប់នាងតែហេតុអីបានជាចិត្តខ្មៅមិនឲ្យឱកាសនាងរស់តាមយថាកម្មទៅហេតុអីមិនឲ្យឱកាសនាងខ្លះសោះ អ្នកដែលមិនឲ្យឱកាសនាងជាស្នំយូមិនមែនខ្ញុំទេដឹងទេថាថ្ងៃនេះស្នំយូហៅខ្ញុំចូលគាល់នាងដឹងទេថាស្នំយូសង្ស័យរឿងស៊ឺលីងហើយពិតមែនតែគ្មានភ័ស្តុតាងអះអាងថាខ្ញុំបញ្ជូនស្រីស្អាតចូលវាំងប៉ុន្តែចុងក្រោយនាងគ្រាន់តែប្រើលេសបន្តិចបន្តួចនាងក៏អាចសម្លាប់ខ្ញុំបានដោយគ្មានភ័ស្តុតាងអើយកន្លងមកនេះខ្ញុំគ្មានគំនិតប្រឆាំងជាមួយស្នំយូទេតែនៅថ្ងៃខាងមុខល្អឬអាក្រក់គ្មានអ្នកណាដឹងទេសួនតិចទៅមើលខ្ញុំឲ្យស៊ឺលីងរស់លើលោកនេះបានដែរអី និយាយបែបនេះពួកអ្នកនាងត្រូវរើគ្នាល្អណាស់តាមពិតទៅពួកអ្នកនាងត្រូវតែស្រឡាញ់ត្រូវរើគ្នាគ្រប់គ្នាស្គាល់សច្ចធម៌នៃជីវិតរស់ក្នុងព្រំដែនព្រោះបារមីរបស់ព្រះស្នំនាងកុំសម្ដីផ្អែមពេក ប៉ៅធានចេះយករួចខ្លួនមិនទៅប្រឡូកប្រឡាក់ធ្វើបានទុកថាជារឿងល្អតែថិតលើថាប្រើជាមួយយើងបានទេ ខ្ញុំសើបមិនដឹងថាអ្នកណាសាងភាពច្បោកច្បល់ខ្ញុំម្ចាស់រាយការណ៍តាមការពិត ល្អបើនាងគ្មានសមត្ថភាពស៊ើបដឹងអញ្ចឹងយើងឲ្យការងារងាយទៅនាងចាត់ការយើងបានលើថាស៊ឺលីងឡាប់សតិពាក់ព័ន្ធជាមួយមនុស្សនៅក្នុងដំណាក់ថ្នាំ ដំណាក់ថ្នាំអី ត្រូវហើយយើងបានបញ្ជាពេទ្យលួងចេញពីវាំងទៅដំណាក់ឈីដើម្បីទៅពិនិត្យជំងឺរបស់ស៊ឺលីងឃើញថាជីបចរលោតខុសធម្មតាបេះដូងលោតខ្សោយប៉ុន្តែវាខុសពីពេលចូលវាំងវាមិនកើតឡើងមកពីការគិតច្រើនតែជាអាការៈផឹកថ្នាំលើកំណត់ដូច្នេះទើបយើងគិតថារឿងនេះវាពិតជាពាក់ព័ន្ធនឹងមនុស្សនៅដំណាក់ថ្នាំពិតប្រាកដ ឯងឆាប់ទៅផ្សព្វផ្សាយដំណឹងនេះទៅឲ្យស្រីស្នំគ្រប់គ្នាក្នុងរាជវាំងបានដឹងតែប៉ុណ្ណឹងបានហើយដឹងឬអត់ យ៉ាងម៉េចឬមួយនាងជំទាស់ចិត្តយើងទៀត ខ្ញុំមិនចាំមិនហ៊ានទេ បើយល់ហើយទៅចុះ ខ្ញុំម្ចាស់ទូលា ថ្វាយព្រះពរក្រាបទូល រឿងដែលយើងបញ្ជាឲ្យធ្វើនោះដល់ណាហើយ ទូលព្រះស្នំទូលមកគុំឲ្យគេខ្លំមើលឈីវ៉ាងធាននៅដំណាក់ថ្នាំឲ្យក្រាបទូលប៉ុន្តែច្រើនថ្ងៃនេះពេទ្យលួងដែលទៅដំណាក់ថ្នាំដែលព្រះស្នំឲ្យចូលគាល់ស្រាប់ទៅគឺរាប់សិបនាក់ហើយឲ្យទូលបង្គំជាអ្នកចាត់ការឈីវ៉ាងធានម្នាក់បានហើយ ពិ
ពិតមែនយើងហៅមនុស្សរាប់សិបនាក់នៅដំណាក់ថ្នាំមកជួបតែក្នុងភ្នែកពួកគេដូចឲ្យជួបតែម្នាក់ប៉ុណ្ណោះបើក្នុងបណ្ដាពួកនេះដំបៅក្នុងរំសាយកន្ទុយពិតជាមានសកម្មភាពហើយព្រឹកនេះឡលីឲ្យមនុស្សមករាយការណ៍ប្រាប់យើងថាយប់មិញស៊ើលីងចងកសម្រាប់ខ្លួននៅដំណាក់ឈីកុងកុង ទើបជួបជីវ៉ាងឈៀនម្សិលមិញស៊ើលីងសម្រាប់ខ្លួនយប់មិញ តាំងពីណាពីណីមកវាងឈានសហការតែជាមួយដំណាក់ចុងឈុយលើកនេះផែនការបរាជ័យគួរតែរនអ្នកសហការជាមួយគេបានដោយមិនពិបាកទៅប្រាប់កុងកុងចាប់ពីយប់នេះទៅឲ្យសង្កេតមើលមនុស្សចេញចូលនៅដំណាក់ចុងឈុយ ទទួលព្រះរាជបញ្ជា បើយើងស្មានមិនខុសផែនការបញ្ឆោតខ្លាចេញពីរូងវាត្រូវតែសម្រេច អ្នកដែលសង្ស័យមិនផុតពីភ្នែកព្រះស្នំទេតែខ្ញុំម្ចាស់ខ្លាចតែអានឈៀនមិនស្ដាប់បង្គាប់មិនព្រមសហការ បើរឿងប៉ុណ្ណឹងនាងមិនព្រមធ្វើហើយនាងគិតថានាងដោះសារជាមួយយើងបានទៀតអត់ អ្នកមីងកើតអីណា ខ្ញុំមិនអីទេតែធ្វើការចុះ អ្នកមីងមិនសប្បាយចិត្តព្រោះតែយើងលេងទាត់សៃមែនទេ ខ្ញុំមិនខឹងពួកឯងទេចេញទៅ មិនមួយរយៈនេះអ្នកមីងមិនសប្បាយចិត្តមានអីឲ្យខ្ញុំជួយបាននិយាយមក អញ្ចឹងក៏បានខ្ញុំមិនអីឲ្យឯងនិយាយផ្សព្វផ្សាយ មែនណា កងកងលើមកបែបនេះហើយយើងក៏លើមកបែបនេះឯងតែពាក់ព័ន្ធនឹងអ្នកដំណាក់ពេលឬអត់នោះខ្ញុំក៏មិនដឹងដែរអ្នកនាងទាំងពីរ ដូចជាសប្បាយណាស់ជជែកគ្នារឿងអីទៅល្អហើយអ្នកដែលចាប់អារម្មណ៍នឹងរឿងនេះគឺជានាងខ្ញុំម៉េច ឬមិនពិតថ្ងៃហ្នឹងស៊ើលេងធ្វើមិនល្អលើឯងហេតុអីបានជានាងឈួតខ្ញុំចង់ដឹងខ្លាំងណាស់ អីនាងឈួតពាក់ព័ន្ធអីជាមួយខ្ញុំមិនខ្ញុំត្រូវចាប់អារម្មណ៍នោះ ស្ដាយស្នំយូចាប់អារម្មណ៍រឿងនេះនឹងណា ស្នំយូអីក្នុងវាំងថាស្នំយូសង្ស័យរឿងស៊ើលេងឈួតមានអីបង្កប់ប្រហែលជាពាក់ព័ន្ធជាមួយនឹងអ្នកនៅដំណាក់ថ្នាំផងហើយដឹងទេស្នំយូស៊ើបដឹងអីខ្លះ ខ្ញុំមិនដឹងទេតែបានឮថាសពខ្ញុំទៅរកពួកកងកងហើយណែឯងថាពាក់ព័ន្ធជាមួយនឹងពួកកងកងហើយពាក់ព័ន្ធអីជាមួយនឹងខ្ញុំមិនក៏អោខ្ញុំតែពាក់ព័ន្ធជាមួយបែបនេះ អ្នកនាងអើឈុនយប់ហើយចេញទៅណាទៀតខ្ញុំដេកមិនលក់ចង់ចេញទៅដើរលេងក៏មករវល់បានអ្នកដើរលេងក្នុងដំណាក់ចុងឈុយរឿងនេះវាងាយឡើងច្រើនណាស់មានអីនិយាយមកខ្ញុំមិនចូលចិត្តដោះប្រស្នាបានអ្នកនាងចេញពីដំណាក់ប្តីប្រដាវាជាការបើកបង្ហាញខ្លួននិងចាញ់កលស្នំយូរហើយអ្នកដឹងអ្វីខ្លះទេខ្ញុំដឹងថាយប់នេះមានទាហានចេញមកពិតជាពាក់ព័ន្ធនឹងពាក្យចចាមអារាមតែខ្ញុំទឿនដល់បំណងល្អពាក្យចចាមអារាមនេះស្នំយូរលែងចេញមកបំណងគឺបញ្ឆោតខ្លាចចេញពីរូងរកមុខជន់ល្មើសនៅដំណាក់ចុងឈុយដែលចាត់ការអ្នកនាងស៊ឺលីងស្នំយូរឲ្យនាងពាក្យចចាមអារាមទាំងអស់ហ្នឹងឯងបើនាងសង្ស័យខ្ញុំតាំងពីដំបូងមកមិនមុននឹងធ្វើការឲ្យស្នំមិនបោះអាក្រាតខ្ញុំទៅមកសម្ដែងលក្ខខណ្ឌឲ្យខ្ញុំមើលទៀតយើងជាអ្នកបម្រើមិនអាចប្រឆាំងនឹងបញ្ជារបស់ស្នំបានតែអ្នកដែលមានមនសិការមានខ្លះខ្ញុំចាំបាច់ត្រូវធ្វើខ្ញុំមិនត្រូវការគុណស្រ័យតែការពិតទៅមនុស្សរបស់ស្នំយូយាមនៅមុខទ្វារបើស្នំយូថារឿងនេះពាក់ព័ន្ធជាមួយនឹងកងក្នុងដំណាក់ពេទ្យអញ្ចឹងបញ្ជាក់ថាពាក្យចចាមអារាមមានផលតាំងសំអាងបើខ្ញុំមិនតែប្រាប់ពុកធွာការពារមុនលទ្ធផលនឹងអាក្រក់ជាងនេះពុកធွာដើម្បីសុវត្ថិភាពរបស់នាងអ្វីបើចង់ទៅដាស់តឿនអ្នកណាត្រូវបារម្ភពីខ្លួនឯងជាមុនសិនខ្ញុំខ្លាចតែពេលចេញទៅត្រូវចាប់បានហើយដល់ពេលហ្នឹងតែប្រាប់អ្នកណាបាន
បើនាងបារម្ភពីសុវត្ថិភាពខ្ញុំហើយមកប្រាប់ខ្ញុំអញ្ចឹងជួយខ្ញុំម្ដងទៀតទៅមិញនាងនិយាយថាខ្លះនាងត្រូវធ្វើព្រោះមានមនសិការនាងមិនចង់ខ្ញុំលំបាកពេលនេះខ្ញុំប្រាប់នាងថាយប់នេះខ្ញុំត្រូវចេញពីទីនេះជួយឬមិនជួយសម្រាប់ចិត្តទៅឯងជាមនុស្សដំណាក់ណាកង កង នាងទៀត ចៃដន្យណាស់កង អ្នកណានឹងឈប់ភ្លាមជាមនុស្សដំណាក់ណាចង់ទៅណាណែឈប់ភ្លាមឈប់កម្រិតឈប់ ណែសៀម ឈប់រត់ណែសៀមឈប់ណែសៀមចាប់បាន ណែសៀម ចាប់ឲ្យបាន រត់ពីបោះគីໄວឈប់ ចាប់ឲ្យបាន ម៉ែណៃចាប់ឲ្យបាន អត់ទៅខ្នោះ ម៉ែណៃ ហេនៅខ្នោះបាទខ្នោះម៉ែណៃ ចាប់ឡើងមក តែណាបាត់ហើយ ឃើញ ណាបាត់ ទៅណាបាត់ហើយ តែណាលឿនម្ល៉េះ តាមរកឃើញ បាទណាតាមរត់ឃើញ ស្អីមកណាកាន់ណែចាប់កាន់ចាក់មើលមិនចាំមានមនុស្សនៅក្នុងទឹកឲ្យចាប់ឡើងបាទក្រោបទូលព្រះស្នប់ដោយតែបញ្ជាមែនមានសកម្មភាពនៅដំណាក់ចុងលុយទៅហ៊ានរាយការណ៍មកថាឃើញមនុស្សគួរសង្ស័យឆ្វេងឆ្វាយនៅម្ដុំឧសៀនក្រាបទូល ហើយចាប់បានទេ ពរាជទានទូផងចាប់ជនសង្ស័យអត់បានទេតែតាមរបាយការណ៍វាមានរបួសទូលបង្គំបញ្ជាឲ្យឆែកឆេរហើយទូលបង្គំគិតថាទៅណាមិនទាន់ឆ្ងាយទេ ព្រះស្នំខ្ញុំម្ចាស់មានរឿងចង់ទូល និយាយមក ដែលព្រះស្នំរៀបផែនការដើម្បីបញ្ឆោតអ្នកដែលឈីវាំងឈៀនបញ្ជូនចូលមកដំណាក់ចុងឈុយឲ្យចេញមកគិតថាអ្នករបួសនៅយប់នេះមុខជាម្នាក់នឹងពេលនេះគេមានរបួសមុខជីវិលចូលដំណាក់មិនទាន់យើងឆ្លៀតឱកាសឲ្យមនុស្សទៅឆែកឆេរដំណាក់ចុងឈុយស្នំណាមិននៅក្នុងបន្ទប់អ្នកនឹងជាអ្នកដែលស្នំត្រូវការហើយ សុកតែឆៃឆេននៅដំណាក់គេនិយាយតាមបាន រឿងនេះទុកតួនាទីឲ្យខ្ញុំម្ចាស់ចឹងសួស្តីបងប៉ៅឆានកុំនិយាយច្រើនរបស់នៅដំណាក់យើងសូបាត់ហើយស្នំយូសង្ស័យធ្លាក់នៅក្នុងដំណាក់ចុងឈុយមានបញ្ជាឲ្យឆែកឆេររបស់បាត់នៅដំណាក់ចុងស៊ូពាក់ព័ន្ធអីនឹងដំណាក់ចុងឈុយនោះនៅដំណាក់យើងសូមានមនុស្សចិញ្ចោច្រើនព្រឹកនេះក្រោយពីស្នំដំណាក់ចុងឈុយចូលគាល់ស្នៀតសក់គុជសក៏បាត់ដែលគ្មានបន្សល់បានបើបងអាន់ឈៀននៅដំណាក់យ៉ុងសូបែបនេះឲ្យបងគិតយ៉ាងម៉េចទៅបងប៉ៅឆាននិយាយមកមានហេតុផលតែតាមច្បាប់ក្នុងវាំងការឆែកឆេរដំណាក់ត្រូវសុំអនុញ្ញាតពីព្រះមហាក្សត្រសិនទើបធ្វើបានតែពេលនេះព្រះមហាក្សត្រយើងប្រពៀតមិនតាន់យើងមកវិញទេខ្ញុំមិនហ៊ានប្រឆាំងនឹងច្បាប់វិន័យទេព្រះស្នំយូបញ្ជាក៏ដូចជាព្រះមហាក្សត្របញ្ជាបើអាន់ឈៀនរារាំងឬមួយចង់ការពារអ្នកណាម្នាក់មិនថាជើងឬក៏ត្បូងគ្រប់គ្នាឆែកឆេរឲ្យលម្អិតណាជាឡានទៅឡាននាំផ្លូវទៅចា បន្ទប់នេះជារបស់អ្នកណាអ្នកនាងអ៊ីអ៊ីងនិងអ្នកនាងអើឈុនបងប៉ៅឆានក្នុងបន្ទប់នេះមានភ្លើងបញ្ជាក់ថាមិនតាន់ដេកទេមិនបាច់តែរំខានគេទេបងប៉ៅឆានឆាប់ទៅបងប៉ៅឆានខ្លាំធំចូលមកមុនការអនុញ្ញាតអីអ្នកនាងកុំឆេវឆាវរបស់នៅដំណាក់យើងសូបាត់ស្នំយូបញ្ជាឲ្យបងប៉ៅឆានមកឆែកឆេរគ្មានចេតនាអាក្រក់ អ្នកមីង
សំសួរអ្នកនាងគ្រប់គ្នាក្នុងដំណាក់ចូលដេកហើយហេតុអីអ្នកនាងងូតទឹកនៅពេលនេះទៅវិញមិនចូលដេកក៏ត្រូវសត្វតិចធ្វើឲ្យរមាស់ខ្លួនបានងូតទឹកឲ្យបាត់រមាស់ឬមួយត្រូវចាំអនុញ្ញាតពីនាងសិនមែនហើយខ្ញុំយកផ្កាឈូករត់យកមកឲ្យអ្នកនាងអើឈុនត្រាំដើម្បីឲ្យបាត់រមាស់បានអ្នកនាងងូតទឹកខ្ញុំលែងរំខានហើយឈប់សិនយើងឃើញស្នាមឈាមគួរឲ្យសង្ស័យនៅកន្លែងបាត់របស់នៅដំណាក់យងសូគាត់ថាជាស្នាមឈាមរបស់ជនល្មើសហើយបញ្ជាក់ថានាងសង្ស័យថាខ្ញុំមានរបួសបានមកបិទបាំងអីខ្ញុំបរិសុទ្ធឬអត់គ្រប់គ្នាឃើញហើយមែនទេអ្នកនាងអើឈុនប្រយ័ត្នផ្ដាសាយណាខ្ញុំខ្ជិលខ្ជាខ្ញុំគ្រាន់តែធ្វើតាមបញ្ជាបានជាលើសលួសសង្ឃឹមថាអ្នកនាងអភ័យទោសឲ្យផងចុះនៅមិនទាន់ចេញទៅទៀតខ្ញុំសំលៀហើយឃើញអីឬអត់ជំរាបអ្នកនាងឆែកឆេរគ្រប់បន្ទប់ឲ្យហើយគ្រប់គ្នានៅក្នុងបន្ទប់គ្មានអីគួរសង្ស័យទេបងប៉ៃឆានមិនបាច់សុំទោសទេបើជាការយកច្រឡំគ្មានអ្នកណាចង់អាកាសឡើងឡើយបើឆែកឆេរដំណាក់ចុងឈុយហើយយប់នេះបងក៏អស់តួនាទីហើយមែនទេខ្ញុំខ្ចីពីអ្នកនៅដំណាក់យូជីដើម្បីការពារកុំឲ្យគេសង្ស័យពេលលោកចេញពីដំណាក់ចុងឈុយលោកម្ចាស់សុនកុំប្រកាន់អីនឹងមិនចង់ឲ្យទិសីមកខ្ញុំពាក់ទៅគឺបានហើយខ្ញុំតែមើលផ្លូវឲ្យបើគ្មានអ្វីខុសធម្មតាខ្ញុំជួបដំណើរលោកម្ចាស់សុនរំខានហើយកុំបារម្ភអីប៉ិតមែនអាន់ឈៀនមិនមែនជាមនុស្សរបស់ពុកធွာតែនាងមិនមាត់ដាច់និយាយរឿងនេះនោះទេបានហើយខ្ញុំត្រូវទៅដំណាក់ថ្នាំទៀតរបួសប៉ុណ្ណឹងអ្នកនាងមិនចាំបាច់កង្វល់ទេយប់នេះបើមិនបានលោកជួយគិតថាអ្នកដែលរបួសគួរតែជាខ្ញុំនេះហើយកាលពីថ្ងៃខ្ញុំបានឮថានាងឲ្យគេទៅតាមស៊ីវលីងជឺឲ្យគេណាត់ជាមួយនឹងឈីកុងកុងនៅជប់នេះតែស៊ីលីងជឺមិនដឹងថាកុងកុងនៅណាបានជាមករកខ្ញុំហើយខ្ញុំក៏គ្មានជំរឿក៏មកប្រាប់នាងថាកុំបង្ហាញខ្លួនគ្មានចេតនាជួយនាងទេកុំបាច់អរគុណខ្ញុំអីបានលោកតាំងចិត្តជួយពុកធွာនឹងក៏មានគុណលើខ្ញុំហើយខ្ញុំអរគុណលោកជំនួសពុកធွာនាងតាំងចិត្តធ្វើដើម្បីឈីកុងកុងធ្លាប់គិតពីខ្លួនឯងដែរទេខ្លួនខ្ញុំហីបើមិនចូលវាំងបានទទួលការតែងតាំងជាស្នំហើយជាខ្សែផ្លូវតែមួយរបស់អ្នកនាងក្នុងជីវិតអ្នកនាងជាអ្នករើសផ្លូវខ្លួនឯងហេតុអីក៏មកកង្វល់ដើម្បីអ្នកដទៃគ្រប់ពេលទាញយកជីវិតខ្លួនឯងទៅប្រថុយបែបហ្នឹងលោកមិនមែនខ្ញុំលោកមិនយល់ទេពុកធွာមានគុណលើខ្ញុំលើកនេះក៏លំបាកខ្ញុំឈប់មើលមិននឹងបានផែនការរបស់កុងកុងក្នុងខ្សែភ្នែករបស់ស្នំបរាជ័យឬអត់និយាយនៅពេលនេះគឺលឿនពេកណាស់ផ្ទុយទៅវិញហេតុការណ៍នៅជប់នេះអាចជាអន្ទះរបស់ស្នំយូឲ្យអ្នកនឹងប្រកាសខ្លួនក៏ថាបានបើជាអន្ទះកាន់តែប្រាប់ឲ្យពុកធွာប្រយ័ត្នបើជួយពុកធွာបានទោះខ្ញុំត្រូវស្លាប់ក៏មិនស្ដាយមានពេលខ្លះការស្លាប់បន្តិចរឿងរន្ធត់យ៉ាងហើយណាក៏បានទៅចាប់ជាតិថ្មីភ្លេចជាតិនេះតែបើឈឺកុងកុងទុកនាងជាឧបករណ៍វិញនោះគឺគាត់បានដូចបំណងគាត់នឹងទាត់នាងចោលឲ្យទៅនៅក្នុងវាំងពេលនឹងគ្មាននរណាចាំបានថានាងជានរណាហើយគ្មាននរណាចង់ដឹងថានាងជានរណារស់ទាំងស្លាប់ទាំងរស់វេទនាជាងការស្លាប់ទៅទៀតអញ្ចឹងតាបានជាអាន់ឈិនរៀបរៀងពេលឆាយឆេដំណាក់លើកនេះព្រះស្នំមានព្រះប្រាជ្ញាឲ្យខ្ញុំម្ចាស់ទៅឆាយឆេបន្ទប់សាជាថ្មីមិនអញ្ចឹងមុខជាមើលរំលងហើយឡូលីប្រាប់ថាយប់មិញពេលអាន់ឈិនចេញពីចុងឈុយដូចជាមានពិរុទ្ធទើបធ្វើឲ្យមានការយល់ច្រឡំយើងគ្រាន់តែការពារទុកមុនបញ្ជាក់ថាអាន់ឈិនជាគ្នារបស់ឈីវ៉ាងឈិនព្រះស្នំពេលនេះមានផតាំងហើយឲ្យចាប់អាន់ឈិនមកដាក់ទោសទេប្រមែម្ចាស់
កណាត់ប្រឡាក់ឈាមមួយផ្ទាំងនៅអះអាងមិនបានថានាងមានចំណាយការពារឲ្យកន្លែងជន់ល្មើសលាក់ខ្លួនទេ អញ្ចឹងដោះលែងនាងទៅហី រាប់ពីដំបូងអ្នកដែលខ្ញុំត្រូវការមិនមែនអាន់ឈៀនជំនួសការរាប់ផតតាំងចាត់ការនាងសុកចិត្តឲ្យនាងដឹងថាគួរតែបញ្ជូនជនល្មើសចេញមកទើបនាងមិនពាក់ព័ន្ធមិនល្អទេហ៎ ប៉ុន្តែខ្លាចតែអាន់ឈៀនមិនព្រមលាតត្រដាងនោះទេ បើនាងព្រមលាតត្រដាងវាក៏ល្អដែរមិនអញ្ចឹងទេយើងឲ្យនាងចម្លែកក្នុងចិត្ត ជារបស់យាយពិតមែន ជារបស់យាយនាងហ៎អញ្ចឹងខ្ញុំក៏អស់បារម្ភខ្លាចយល់ច្រឡំទៀតហើយ ពេលនេះយាយខ្ញុំយ៉ាងម៉េចហើយ ខ្ញុំពឹងឲ្យមិត្តភ័ក្តិទៅមើលនៅជីងណានបានដឹងថាយាយរបស់អ្នកនាងនៅជីងណានពិតមែន ក្រាញ់ថាឈឺអី ឈឺជើងតែងទួចមិនធ្ងន់ធ្ងរអីទេកុំបារម្ភអីមិត្តភ័ក្តិខ្ញុំជួយមើលថែឲ្យហើយមិត្តភ័ក្តិខ្ញុំរកគៀវបានហើយនឹងនាំគាត់មករាជធានីអ្នកនាងនឹងបានជួបគាត់ហើយ ជួលគៀវមករាជធានីអី កុំបារម្ភអីថ្លើមថ្មនេះជារបស់ពិតខ្ញុំមិនកុហកទេ ខ្ញុំមិនសង្ស័យលោកទេតែដែលគិតនោះខ្ញុំត្រូវរកប្រាក់ រឿងប្រាក់ចាំខ្ញុំចាត់ការឲ្យក ុំអីបងហ្វុងខ្ញុំមិនចង់រំខានបងច្រើនពេកទេម្យ៉ាងទៀតខ្ញុំមិនចង់ឲ្យបងបង្ហាញប្រាក់ព្រោះខ្ញុំកុំបារម្ភអីខ្ញុំចាត់ការខ្លួនឯងបាន កណាត់ប្រឡាក់ឈាម អ្នកមីង មានការអី ស្នំយូឲ្យចូលគាត់ ថ្វាយព្រះពរព្រះស្នំមានរឿងអីទៅប្រមែម្ចាស់ ដៃរបស់នាង ព្រះគុណដោយត្រង់បារម្ភម្សិលមិញពេលខ្ញុំម្ចាស់ដេកអាវមិនប្រយ័ត្នក៏ត្រូវកន្ត្រៃមុតដៃអាយ៉ាអាន់ឈៀនមិនក៏មិនប្រយ័ត្នសោះមើលឈឺខ្លាំងដែរទេអាយ៉ារបបប្រយុទ្ធមិញពេលនេះនៅមិនតាន់ក្រៀមមុខទៀតធ្ងន់ដែរតាខ្ញុំខ្ជាតែត្រូវមុខរបួសទៀតធ្វើឲ្យត្រង់កង្វល់ត្រង់ដាក់ទោសខ្ញុំម្ចាស់មកចោះ អាន់ឈៀនចូលវាំងច្រើនឆ្នាំត្រូវហត់នឿយបំរើពួកនាងហើយនៅរបួសទៀតជាគុណសម្បត្តិមិនមែនកំហុសកុំខ្លាចថាយើងដាក់ទោសអីសាច់ឈាមរាងកាយឪពុកម្ដាយឲ្យមកហើយអាន់ឈៀនក៏ធ្វើការនៅក្នុងវាំងមកយូរហើយយើងឃើញហើយមានអារម្មណ៍មិនសប្បាយចិត្តសោះដូច្នេះទើបសម្រេចចិត្តពេលព្រះមហាសីយាងមកវិញនឹងទូលសុំរាជានុញ្ញាតលើកនាងឲ្យធ្វើជាប្រពន្ធរបស់អើកងកងនាងនឹងបានសោយសុខនៅក្នុងវាំងរហូតទៅមិនបាច់ធ្វើបាវព្រាវទៀតយ៉ាងម៉េចដែរ 默默中你我一息間錯摸，終因結果，然後萬劫不復，明明滅滅目光交錯，苦海點猛火，是你閃身路過，竟勾引着我。為你犧牲已注定，此生染絕症，嘗盡你的砒霜要我命，連累我眼睛掛念有聲，輪迴在生生死死感情才盡興，可笑愛情為殉情。